ដើមខ្សែក្រវ៉ាត់ជុំទី3លក្ខណៈសន្សំបន្ទុកបាទរវាងពេជ្រសហាកីឡាករកម្ពុជានិងពុទ្ធសុភុនសសូម៉ាលីមកពីឡាវបាទខេត្តបាក់សេប្រទេសឡាវមួយមាន4បន្ទុកមួយទៀតមាន6បន្ទុកបាទខុសត្រូវគ្នា2បន្ទុកបាទហើយមុននេះសជាសីបានឈ្នះបន្ទុកបាទទៅលើកីឡាករនំធីបហើយបាទនំធីបធ្លាក់ស្វ័យប្រវត្តិនៅចាំអ៊ុតពេជ្រសីហានិងសរិទ្ធសីរួមទាំងឡុងសុភីជាមួយនឹងរឿងសម្ព័ន្ធផងដែរតែសម្រាប់រឿងសម្ព័ន្ធគឺសង្ឃឹមបាទសង្ឃឹមច្រើនចឹងតែ 99% ក្នុងការមានការឡើងទៅវគ្គខ្វែងជាបន្តទៀតបាទខាងក្រោមមួយរបស់សីហាបាទជាច្រើនកីឡាករមិនថាឡាវមិនថាថៃបាទនៅពេលដែលគាត់ប្រកួតគីឡូ69ណាគីឡូរបស់គាត់មិនក្រោម75ទេជាច្រើន75 76ព្រោះក្នុងពេលដែលគាត់ប្រកួតគាត់អាចសម្រកបាទសម្រកមួយខែឬក៏កន្លះខែបានទៅអាចជិត10គីឡូណោះបាទប្រកែមែនទេបាទឆ្វេងរបស់ពេជ្រសីហារៀងធ្លាក់ដៃក្រោយពីធ្លាប់មានរបួសដៃម្ដងបាទធាក់ឆ្វេងបាទធាក់លឿនមែនតើពុទ្ធសុភុនចលោឆ្វេងម្ដាយរបស់សីហាបាទសីហាធ្លាប់និយាយដែរថាពុទ្ធសុភុនរៀងស្ទើរមុខតែសិនដៃរបស់ខ្លួនអាចទម្លុះមុខរបស់ពុទ្ធសុភុនបានគឺជោគជ័យហើយបាទជាយាមចលោឆ្វេងទៅលើមុខពុទ្ធសុភុនទៀតហើយបាទចូលម្ដាយស្ដាំសងវិញសីហាជាយាមវាយស្ដាំជង្គង់សងបាទប្របាក់ជាងគេគឺជង្គង់របស់ពុទ្ធសុភុនគឺខ្ពស់ជង្គង់ក៏ញាប់អញ្ចឹងត្រូវតែប្រយ័ត្នរកកលឹះឬយ៉ាងណាជាក្នុងការឡើងជង្គង់បាទឆ្វេងស្ដាំអីយ៉ាមិនថតថែមទេឆ្វេងមួយរបស់ពុទ្ធសុភុនបាទចលោលើចាក់ខាងក្រោមអ្នកទាំងពីរគឺបង្កាត់ភ្លើងមិនទាន់ក្តៅទេបាទខ្ញុំតែចេញលង្ហើងទេស្ដាំម្ដាយសងម្ដាយដូចគ្នាចូលធាក់ចេញវិញក៏បាក់ចូលមែនតើខ្ពស់ជាងក៏ឆ្វេងមួយធាក់មួយទៀតរបស់ពុទ្ធសុភុនឆ្វេងតាមសងវិញសីហាល្អណាស់និយាយគ្រាគ្នាបាទលោកកញ្ញាកណ្ដាលរួចមកញែកទាំងពីរពេលវេលាសល់10វិនាទីចុងក្រោយក្នុងទឹកទី1ឆ្វេងមួយទៀតពុទ្ធសុភុនសសូម៉ាលីមកពីឡាវដែលជាជំនួបបាទការប្រកួតជុំទី3របស់អ្នកទាំងពីរហើយបាទជាយាមរុញចេញសិនពុទ្ធសុភុនធាក់ឆ្វេងទុំមួយសិនចលោឆ្វេងបែកទឹកចាយមួយហើយចលោឆ្វេងសងវិញធាក់ទុំមួយទៀតពុទ្ធសុភុនឆ្វេងពីដៃបាទរឿងសុភ័ណ្ឌក៏ទៀបតែគាត់អាចវាយពុទ្ធសុភុនបានចោះទៅរំពេជ្រសីហាខ្ពស់ជាងរឿងសុភ័ណ្ឌតិចខ្លះចៃបាទបរាការឈ្នះឡុងសុភីលើកមុនហ្នឹងគឺក៏មិនទៅជាសម្បូរបាច់អ្វីដែរព្រោះគាត់បានគ្រាកនឹងកម្លាំងជាយាមតបបែកដូចជាដួលតែម្ដងលោកអញ្ញាកណ្ដាលជាយាមខត់ដូចជាទប់លំនឹងសីហាកុំឲ្យតាមបន្តការប្រកួតទៀតនៅក្នុងទឹកទី2លោកឆ្វេងគួរទឹកពុទ្ធសុភុនក៏ជាយាមស្កាត់លឿនផងដែរយ៉ាដៃនឹងជើងប្រោគ្នាពុទ្ធសុភុនអីយកម្ដាយទៀតពុទ្ធសុភុនចូលវាយស្ដាំវិញមកត្រូវពីដៃរៀនកពុលមកដែរសងជង្គង់ទៀតលោកអញ្ញាកណ្ដាលចាប់ញើសបន្តការប្រកួតបានតែកណ្ដាលផ្លូវក្នុងទឹកទី2ចាក់ឆ្វេងមួយចូលពួនទឹកសីហាបាទសីហាពីច្រើនមួយរយៈយ៉ាងច្រើននេះមិនសូវជាចេញជើងប្រហែលទេចេញដៃច្រើនព្រោះគឺតែដៃអាចទទួលឲ្យឆ្លោះបានចលោឆ្វេងអាយ៉ាសោយមួយមិនដៃស្ដាំមួយទៀតពេជ្រសីហាពុទ្ធចូលសីហាជាញឹមតោដៃអូបាទចាប់ជើងបោះដៃគ្រាករុញអត់ទៀតជាប់លោកអញ្ញាកណ្ដាលញែកទាំងពីរបន្តការប្រកួតទៀតធាក់ឆ្វេងមួយទៀតពុទ្ធសុភុនបាទរៀងអត់ធ្វើដៃបន្តិចសីហាចលោខាងក្រៅមួយលូឆ្វេងកាយបានល្អមែនទេបាទបេះមុខដែរតឆ្វេងបិឆោតមួយសិន
តែគោលដៅចម្បងសេហាគឺមុខបាទគាត់ថាបើវាយចូលមុខគឺសង្ឃឹមច្រើនណាស់អាយ៉ាម្ដាយស្ដាំទៀតពុទ្ធវុនចូលតទៅវិញសេហាវាយម្ដាយស្ដាំតាមក្រោយបាទលោកអញ្ញាម្ដាយញែកសារជាថ្មី30វិនាទីចុងក្រោយក្នុងទឹកទី2យ៉ាឆ្វេងពុទ្ធវុនលោកពួតទឹកមួយឆ្វេងម្ដាយដូរដៃគ្នាពុទ្ធវុនកំពុងចូលម្ដាយស្ដាំនេះតាមវាយតាមសេហាទីយករងគង់ពុទ្ធវុនមួយទៀតបាទឲ្យតែត្រូវគឺសងលឿនតែម្ដងមកកន្លះកឡើយមកខាងក្រោមវាយខាងលើណាល្អមែនទេចូលវាយកៃបត់អីយ៉ាគាត់ឆ្វេងវិញអីយ៉ាអីពុកកៃហាបាទកៃបត់កុញទៅវិញដែរអូយបាទតាមពុទ្ធទី3នេះគឺថាអ្នកពីរញាប់ទៅហើយបាទសងទៅសងមកបាទតាំងទៅតាំងមកឲ្យតែឈឺសងវិញលឿនដូចគ្នាលោកឆ្វេងមួយបិសេហាចូលវាយតាមល្អណាពុទ្ធវុនកាត់អូម្ដាយតាមពុទ្ធថាពេញទៅដល់ពុទ្ធវុនខំមកខំចូលវាយកៃបត់វិញបាទយើងកែម្ដាយប្រដប់គ្នាលោកអញ្ញាកន្លាញញែកទាំងពីរគាត់ថាឲ្យទៅនៅគៀសៃវៀនយើងតោងសៃវៀនគឺគាត់ញែកហើយលោកឆ្វេងម្ដាយបាទលោកឆ្វេងម្ដាយទៀតពុទ្ធវុនគាត់ឆ្វេងបាទគាត់ល្អមែនទេអូម្ដាយតាមសេហាសងដៃវិញជង្គង់តែកុញមកវាយចេញទេសេហាទៀតរងសិនជាយាមបាទចុះទាំងលើជង្គង់មួយទៀតពុទ្ធវុនគាត់ក្បួនអញ្ចឹងយកដៃបាំងមុខបិសាធ្វើបិសាមើលអ្វីមិនឃើញទេបន្តការប្រកួតតែទៅមួយម្ដាយតាមរបែមុខល្អណាស់បិសេហាគង់សងវិញពុទ្ធវុនជង្គង់ស្ដាំមួយទៀតលោកកញ្ញាកណ្ដាលចាប់ញែកបន្តការប្រកួតអ្នកទុកបញ្ញាចូលលបលោកឆ្វេងមកម្ដាយដូរដៃគ្នាចូលម្ដាយដូរនេះងាកក្រោយជង្គង់ទិញតាមលោកអញ្ញាកណ្ដាលចាប់ញែកឲ្យដៃតោងទៅវិញដល់គាត់ញែកហើយគាត់ឆ្វេងរងជាប់មួយទៀតឆ្វេងតាមដូរគ្នាបាត់ជើងពុទ្ធវុនបោះខ្លាំងមែនទេចូលវាយស្ដាំក្រៀកទាញកវលការទប់លំនឹងជាប់បាទវិញពាក្យតែវិញឡើងជង្គង់លោកអញ្ញាកណ្ដាលចាប់ញែកតាមក្រោយបាទប្រសិនបើពុទ្ធវុនឈ្នះគឺពុទ្ធវុនឡើងឈរលេខ1 3ប្រកួតជាអ្នកទាំង3ប្រកួតមាន9បន្ទុកតែប្រសិនបើពេជ្រសេហាឈ្នះវិញគឺពេជ្រសេហាល្អហើយបាទសង្ឃឹមឡើងវិញម្ដាយស្នាក្រោយពុទ្ធវុនចូលពេជ្រសេហាវាយឆ្វេងតាមក្រោយពុទ្ធវុនជង្គង់តាមសងវិញពេជ្រសេហាដល់ពេជ្រសេហាបច្ចុប្បន្នមាន4បន្ទុកបើឈ្នះបាន7បន្ទុកស្មើជាមួយនឹងរឿងសុភ័ណ្ឌម្ដាយស្ដាំមានប្រកបជង្គង់មួយទៀតទាញចាប់ខ្សែវៀនលោកអញ្ញាកណ្ដាលចាប់ញែកដល់ការប្រកួតទាំងទុកចាប់ជើងបែកខាងក្រោមទៅម្ដាយស្ដាំពុទ្ធវុនចូលតទៅវិញអីយ៉ាបាទចូលលោកឆ្វេងម្ដាយល្អណាស់មកវិញសងឆ្វេងគង់វិញតែចេញទៅតទេកាត់ទៅមួយតែហាតែចូលចិត្តគឺគាត់បោះដៃហើយកែសងវិញចូលវាយកែដៃតោងដៃវៀនលោកអញ្ញាកណ្ដាលចាប់ញែកបាទមើលម្ដាយពុទ្ធវុនចង់កពុលមុខធាក់ទប់ផ្ទះឆ្វេងជង្គង់របស់ពុទ្ធវុនជង្គង់តាមពុទ្ធវុនបាទទាញឡើងជង្គង់ខ្លាំងមែនទេបាទព្រោះថាគាត់ស្ពួលនឹងគាត់ទាញមកដល់ជាងហើយតែលោកតាមម្ដាយពុទ្ធវុនតឆ្វេងកៃមុខកណូតជង្គង់ពុទ្ធវុនបាទស្គាល់បានពីជង្គង់ពេញពោះតែម្ដងតែលោកអញ្ញាកណ្ដាលពុំមានហាមតោងសៃវៀនឡើងជង្គង់លោកតាមម្ដាយកៃឆ្វេងពុទ្ធវុនពេញតែម្ដងគេហាត់ជាយំទប់កែងមួយទៀតជង្គង់ពុទ្ធវុនមួយទៀតបាទទឹកទី1នេះពុទ្ធវុនប្រើកែងបាទពេញលោកឆ្វេងតាមម្ដាយជង្គង់ពុទ្ធវុនហើយលោកអញ្ញាកណ្ដាលចាប់ញែកដល់ការប្រកួតលោកឆ្វេងទុកចិត្តវាយឆ្វេងសោយបែកខុសតោងតែមានភាសាទៀតលោកអញ្ញាកណ្ដាលចាប់ញែកឆ្វេងពុទ្ធវុនតែហាត់តាមម្ដាយខុសពុទ្ធវុនយកគ្រាករុញបោកតែលោកអញ្ញាកណ្ដាលទប់មិនឲ្យរុញដួលទៅណាទេដល់ការប្រកួតដល់ជាថ្មីលោកឆ្វេងអត់ដល់តែ
ជាមួយព្រោះថាទុកកម្លាំងនៅទឹកទី5ផងមួយប្រើដៃមួយប្រើជើងបាទតន់វេតែចូលបោះតាន់ទាញគ្រៀកបោះជង្គង់បាទកម្លាំងមុនទៅល្អជាងបាទការប្រកួតគឺទាមទារឲ្យកម្លាំងបានល្អតែកម្លាំងល្អជាងទៅទាញមកក៏ដូចជាកាច់មកអញ្ចឹងគឺមានព្រៀបជាងបងពុតមួយទៀតបាទលោកអញ្ញាក្រាចាប់ញែករងចាំត្រង់ដូចគ្នាឯងឆ្វេងដល់ពុតតាចូលតឆ្វេងក៏មិនដល់បែកតាមទេហាពុកពុតក៏មិនពុកមួយទៀតយ៉ាតុំអត់ហាទីខ្ញុំចូលខាងដៃម្ដាយតាមបោកទៀងទៅអូយបាទទៀងឲ្យអាឡំឈរ10 វិនាទីចុងក្រោយក្នុងទឹកទី4ទឹកទី4នេះគឺថាពុទ្ធពលគឺមានត្រៀមច្រើនជាងហើយរវាងពេជ្រសីហាបង្គោលក្រមនិងពុទ្ធពលបង្គោលគៀវអ្នកឈ្នះបាន3ពិន្ទុអ្នកចាញ់បាន1ពិន្ទុលោកវិញគាត់វិញវាយតាមតវិញពេជ្រសីហាទឹកទី5នេះពុទ្ធពលបែរជាមិនបញ្ចេញច្រើនព្រោះថាខ្លួនបែរចូលបានល្អកាលពីទឹកទី4សង្ឃឹមតែការគិតមិនដូចទេបាទព្រោះថាសំខាន់ទៅលើចៅក្រមព្រោះចៅក្រម5រូបគាត់នឹងផ្ដល់បន្ទុកសក្តិជូនកីឡាករទាំងពីរបាទរងចាំត្រង់ដូចគ្នាគាត់វិញដល់ពេលចូលដល់ទឹកទី5នេះហាក់បីដូចជាប្រយ័ត្នរៀងខ្លួនវិញទៅជាបុកប្រមាណទេព្រោះថាកម្លាំងមានកំណត់គាត់តាមមួយវាយតាមតាមក្រោយសេហាផ្ទះឆ្វេងសងវិញឆ្វេងម្ដាយទៀតអូយបាទឆ្វេងតាមមកសេហាកែងពុតតាមសងវិញសពុតចូលកែងក្នុងគ្នារយៈទៅមួយពុទ្ធបុត្រតែចូលវត្តឆ្វេងម្ដាយរៀកទាញអូយបាទកម្លាំងនៅតែខ្លាំងពុទ្ធបុត្រហាវត្តឆ្វេងម្ដាយរងជាប់ចូលមកសាទៀតបាយខាងក្រោមបាយខាងលើវិញបាទថយតែញ៉ឡងពុទ្ធបុត្រចាប់ដើមរៀងបន្ថយការសម្រុកព្រោះថាកថាខ្លួនអាចសង្ឃឹមរៀងទម្លាក់កម្លាំងដូចគ្នាហើយលោកអញ្ញាកណ្ដាលថាមិនទៅជាបច្ចេកអ្វីឲ្យហូរឬក៏ចាប់អារម្មណ៍គឺដឹងថាមិនមានពីប្រកួតព្រោះថាមិនអាចឈរប្រកួតគ្នាយូរបានទេបានផ្លែតបាទពុទ្ធបុត្រកម្ពស់របស់គាត់ស្ទឹងដាក់ខ្ពស់ជាងឡុងសុភីបន្តិចផងថនទំធានាបាទได้บกตอนท้าเสียโจเราพุทธพลเนี่ยตุ้งโตกันเนี่ยมาจริงนำไหนแต่จริงเขาตุ้งแล้วมาพุทธพลไปเรียกคือปิ่นปรามตึกใจจุ่มเนี่ยไอ้กีฬากบองโกเขียวพุทธพลSomali